ខ្ញុំមកខំដែរមិញខ្ញុំធម្មតានេះវាវារត់ហោះមកមែនអត់បាត់ចូលនេះនេះឡើងនេះវារត់រហោះលោតរហោះទៅបងថតអញ្ចេះវាឃើញយន្តហោះថតប្រឈរឃើញហីអូក្តៅអានេះរហោះហ្នឹង